បាសនាបនតាយទៅពីវេលានឹងម៉ោងដដែលសូមអរប្រគុណនឹងអរគុណមានមានក្លែងមានយូរឆាប់ស្រាយក្លើសំណាងតាមអកស្រាប់20:20 ម៉ោងនៅក្នុងស្ថានីយ៍វិទ្យុសំឡេងប្រថោ FM 102.70 MHz វិទ្យុព្រះពុទ្ធសាសនាសភាវេតោរហតោសមាសម្ពុទ្ធសៈនិមោទសភាកវេតោរហតោសមាសម្ពុទ្ធសៈ
នៈមោតសៈភៈគវៈតោអរហតោសម្មាសម្ពុទ្ធសៈខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងអញ្ជលីក្រាបថ្វាយបង្គំនមស្ការព្រះជុំ3នៃព្រះត្រៃរតគឺបានដល់ព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈដ៏ដងដំដ៏ប្រសើរគួងគួរលើលោកក្រតនៈឯណានេះមួយអស្មារដោយរតនៈទាំង3ពុំមានឡើយក៏សូមក្រាបថ្វាយបង្គំអ្នកមាសិកាសម្ដេចព្រះសង្ឃរាជទាំង2ខណៈព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់នៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពកោតក្រែងចេះថ្លាដ៏ក្រៃលែងក្រាបថ្វាយបង្គំអ្នកមាសិកាបងគ្រូព្រះសាសនមុនីហឹមបុនធឿនដែលជាព្រះប្រធានពុទ្ធមណ្ឌលវិបស្សនាធរៈនៃព្រះរាជាណាចក្រកម្ពុជាក៏ណាស់ដោយសេចក្តីគោរពកោតក្រែងជាថ្លាក្រាបថ្វាយបង្គំអ្នកមាសការព្រះអង្គគ្រូព្រះអនុប្រធានទាំង4ព្រះអង្គផងដែរក៏ណាស់ដោយសេចក្តីគោរពកោតក្រែងជាថ្លាឬក្រៃលែងក្រាបថ្វាយបង្គំអ្នកមាសការព្រះគ្រូធម្មចារ្យព្រះធម្មចារ្យព្រះថេរានុថេរៈគ្រប់ព្រះអង្គគណៈដែលមានព្រះវត្តមាននៅក្នុងពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាគណៈដោយសេចក្តីគោរពកោតក្រែងជាថ្លាដល់ក្រៃលែងមួយលើក៏សូមចម្រើនពរដល់លោកយាយលោកតាណាលោកយាយគ្រូលោកតាគ្រូនៅក្នុងពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាតាមបណ្ដាខេត្តណានានាទូទាំងប្រទេសគណៈដោយការរាប់អានជ្រះថ្លាគណៈចម្រើនពរដល់ណាលោកយាយលោកតាសីលៈវ័នសីលៈវតីនៅក្នុងពុទ្ធមណ្ឌលវិបស្សនាធរៈនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសមានចាស់ប្រុសស្រីគ្រប់រូបទាំងអស់គណៈដោយការរាប់អានជ្រះថ្លាបងដែរក្នុងរាត្រីយប់នេះកម្មវិធីបដិបត្តិសមថកម្មដ្ឋានក៏ដូចជាវិបស្សនាកម្មដ្ឋានក៏នឹងបន្តទៀតហើយគណៈជួបនៅព្រះករុណាជាម្ចាស់ញាតិញោមពុទ្ធបរិស័ទតាមពេលដែលកំណត់ទុកគណៈជារៀងរាល់យប់ណាគឺចាប់ពីម៉ោង8ដល់ម៉ោង9គណៈដោយក្នុងរាត្រីយប់នេះនៅក្នុងកម្មវិធីគឺមានវត្តមានខ្ញុំគណៈអាត្មាភាពណាមួយព្រះអង្គឯងផងញាតិញោមហ្នឹងឯងគណៈដែរនឹងមកជួបជាមួយគណៈជាម្ចាស់ញាតិញោមពុទ្ធបរិស័ទណាយប់ម្សិលមិញញាតិញោមបានជួបខ្ញុំកណាជាមួយនឹងញោមឆេងវាងព្រោះនឹងហើយអញ្ចឹងជប់នេះគឺមកអង្គឯងញាតិញោមហើយជារៀងរាល់សប្តាហ៍ញាតិញោមតែងតែបានដឹងហើយថាខ្ញុំកណាអាត្មាភាពសំដែងពធមកអង្គឯងអញ្ចឹងគឺអត់បើកប្រព័ន្ធទូរស័ព្ទទេណាចម្រើនពរណាហើយបើសិនជាមានលោកយាយគ្រូធម្មចារ្យចៅម្ដំមនីគាត់អញ្ជើញមកកម្មវិធីនឹងធ្វើការបើកនៅប្រព័ន្ធទូរស័ព្ទសម្រាប់ឲ្យញាតិញោមធ្វើការសាកសួរ
ដើម្បីឲ្យលោកយាយគ្រូនឹងជួយបកស្រាយនិងបំភ្លឺរាល់ចម្ងល់របស់ញាតិញោមបងប៉ុន្តែដោយសារតែលោកយាយគ្រូមានធរៈផ្ទាល់ខ្លួនម្ល៉េះហើយក៏អត់បានជឿញមើលអញ្ចឹងខ្ញុំកណាសំដែងមកអង្គឯងគឺអត់បានបើកទូរស័ព្ទទេបងហ្នឹងហើយនេះហើយញាតិញោមពុទ្ធបរិស័ទបានដឹងហើយថានៅក្នុងពីយប់ម្សិលមិញញាតិញោមបានស្ដាប់នៅការលើកឡើងរបស់ខ្ញុំកណាអាត្មាភាពហ្នឹងគឺពាក់ព័ន្ធជាមួយនឹងណារតនត្រ័យទាំង3បងណាគឺព្រះពុទ្ធរតនៈនិងព្រះធម្មរតនៈនិងព្រះសង្ឃរតនៈអូនឹងហើយណាញាតិញោមជាការពិតណាព្រោះថាយើងគឺជាអ្នកកាន់ព្រះពុទ្ធសាសនាញាតិញោមពុទ្ធបរិស័ទហ្នឹងគឺយើងត្រូវតែស្វែងយល់ណាអំពីព្រះពុទ្ធណាអំពីព្រះធម៌អំពីព្រះសង្ឃមិនបានប៉ុណ្ណឹងហើយត្រូវស្វែងយល់នៅណានៅព្រះពុទ្ធណាតើអ្វីទៅជាព្រះពុទ្ធអ្វីទៅជាព្រះធម៌ហើយអ្វីទៅជាព្រះសង្ឃញាតិញោមណាហ្នឹងហើយណាជាការពិតណាស់ញាតិញោមណាព្រះពុទ្ធព្រះធម៌ព្រះសង្ឃនេះបើយើងនិយាយទៅជាជាវត្ថុណាជាទីពឹងជាទីរលឹករបស់ញាតិញោមពុទ្ធបរិស័ទផងដែរណាដូចញាតិញោមដែលជាអ្នកជ្រះថ្លានៅក្នុងពុទ្ធសាសនាអញ្ចឹងញាតិញោមតែងតែមកថ្វាយខ្លួនបងមកថ្វាយខ្លួនណាបោពុទ្ធព្រះអង្គដូចចម្រើនខ្ញុំប្រកាសណាសូមធ្វើការថ្វាយខ្លួនដើម្បីជាឧបាសកជាឧបាសិកាជាទាយុទាយិកានៅក្នុងប្រសាសនានេះហើយខ្ញុំប្រកាសណានឹងគឺថាសូមដល់នៅព្រះពុទ្ធណាដល់នៅព្រះធម៌ដល់នៅព្រះសង្ឃជាទីពឹងជាទីរលឹកណានេះញាតិញោមបានសូត្រនៅក្នុងកិច្ចការងារដែលញាតិញោមមកថ្វាយខ្លួនមកសមាទានសិលណាមានតែសាសិល5សិល8អីចឹងទៅណាបន្ទាប់ពីយើងមានព្រះរតនត្រ័យជាទីពឹងជាទីរលឹកហើយញាតិញោមណាអញ្ចឹងកាលបើយើងមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងជាទីរលឹកញាតិញោមពុទ្ធបរិស័ទត្រូវជឿទៅលើគុណនៃព្រះរតនត្រ័យទាំង3ហ្នឹងញាតិញោមណាហើយយើងកុំជឿទៅលើអវយវ័យខាងក្រៅខាងក្រៅដែលជាក្រៅសាសនារបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បរមគ្រូនៃយើងហ្នឹងហើយយើងប្រធរណាព្រះវិន័យណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រៀនបណ្ដៅយើងគឺយើងយកធម៌វិន័យទាំងអស់នោះយកមកគ្រប់បដិបត្តិយើងមើលអោប្រមនៃដំណើរជីវិតរបស់យើងការរស់នៅជីវិតប្រចាំថ្ងៃរបស់យើងនឹងហើយកុំយកវត្ថុផ្សេងមកជាទីពឹងជាទីរលឹកណាព្រោះថាបើសិនបើយើងយកវត្ថុផ្សេងមកជាទីពឹងជាទីរលឹក
មិនប្រសើរឡើយញាតិញោមណាមិនប្រសើរឡើយណាអញ្ចឹងគឺយើងមានប្រពុតមានប្រធមមានប្រសងជាទីពឹងជាទីរលឹកនេះគឺជាការប្រសើរបំផុតថ្លៃថ្លាណាស់ណាប្រសិនបើបុគ្គលណាដែលគេថាមាននៅការផិតភ័យតក់ស្លុតនៅបញ្ហាអ្វីឯណានេះមួយណាគឺយើងអាចរំលឹកនឹកគុណចំពោះប្រពុតប្រធមប្រសងណាការផិតភ័យណាការតក់ស្លុតការព្រឺរោមព្រឺស្បែកទាំងអស់នោះរមែងរលត់បាត់ទៅបងនឹងញាតិញោមជាការពិតណាស់នៅក្នុងប្រសូតកាលឯងមួយនៅពេលនោះឯងព្រះដែលមានព្រះភិក្ខុព្រះពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ប្រົບចំពោះភិក្ខុទាំងឡាយនៅក្នុងព្រះពុទ្ធសាសនាណាដោយព្រះអង្គមានព្រះពុទ្ធដីកាថាមនាលភិក្ខុទាំងឡាយប្រសិនបើអ្នកទាំងឡាយណារស់នៅទីកន្លែងស្ងាត់ក្តីម្នាក់ឯងក្តីហើយអ្នកទាំងឡាយដល់នៅការផិតភ័យសីក្តីតក់ស្លុតការព្រឺរោមព្រឺស្បែកកើតឡើងអ្នកទាំងឡាយក៏គួរក៏បីជាអ្នកដែលជាអ្នកដែលនឹកគុណចំពោះតថាគតឬក៏នឹកគុណចំពោះព្រះធម៌នឹកគុណចំពោះប្រសងណាការផិតភ័យការតក់ស្លុតទាំងអស់នោះរមែងរលត់បាត់ទៅញាតិញោមនឹងនេះគឺជាប្រសូតមួយដែលលោកសម្ដែងអំពីព្រះពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធណាដែលព្រះអង្គឲ្យយើងនឹងគឺថារលឹកនឹកចំពោះប្រពុតពធប្រសងទៅគឺថានឹងផិតភ័យទាំងអស់នោះគឺថានឹងរលត់បាត់ទៅហើយបងអញ្ចឹងញាតិញោមកុំនៅពេលដែលផិតភ័យនៅពេលដែលខ្លាចអីមួយកុំទៅបន់ស្រន់កន្លែងនេះកុំទៅបន់ស្រន់កន្លែងនោះចាំមើលបងណាថ្ងៃព្រោះថាញាតិញោមខ្លះអត់បានស្វែងយល់ទៅលើសរណគមរបស់ខ្លួនណាក៏មានការទៅបន់ស្រន់កន្លែងនេះបន់ស្រន់កន្លែងនោះអីចឹងទៅដើម្បីសុំសុកសុំសួស្តីសេរីមង្គលអីចឹងទៅណាយកជែកមិស្និតពីស្និតអីចឹងទៅណាដើម្បីទៅបន់ស្រន់សុំសុកសុំសេចក្តីចម្រើនចឹងទៅអញ្ចឹងឃើញថាការធ្វើនេះវាប្រព្រឹត្តទៅដោយមានការមិនសមស្របទៅតាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធទេណាគឺព្រះសម្មាសម្ពុទ្ធព្រះអង្គថាបើសិនបើយើងផាត់ភ័យយើងតក់ស្លុតហើយយើងជាអ្នកកាន់នៃពុទ្ធសាសនាជាអ្នកដែលដល់នៅពុទ្ធដល់នៅព្រះធម៌ដល់នៅប្រសងជាទីពឹងគឺយើងគប្បីរលឹកនឹកគុណចំពោះពុទ្ធព្រះធម៌ប្រសងទៅមិនចាំបាច់ទៅរលឹកនឹកគុណចំពោះសាមណព្រាហ្មណ៍ដែលក្រៅសាសនានោះទេណាញាតិញោមនេះខ្ញុំកណាអាត្មាភាពណាលើកឡើងឲ្យជាតិញោមពុទ្ធបរិស័ទឲ្យបានយល់អំពីការដែលយើងជាអ្នកដែលដល់នៅសរណគមដោយមានប្រពុតមានប្រធមមានប្រសងជាទីបឹងដែលយើងត្រូវដឹងក្នុងនាមយើងគឺជាពុទ្ធបរិស័ទនៅក្នុងព្រះពុទ្ធសាសនានេះចម្រើនពរហ្នឹងហើយកណាហ្នឹងហើយញាតិញោមញាតិញោមដឹងចឹងទៅក៏ជ្រះថ្លាចំពោះរតនត្រ័យទាំង3នេះបើដោយ
ពីយប់ម្សិលមិញហ្នឹងឃើញថាញាតិញោមបានស្ដាប់ខ្លះៗហើយពាក់ព័ន្ធជាមួយនឹងរតនៈទាំង3នេះណាព្រះពុទ្ធណាដែលលោកអ្នកបដៅពួកជនឲ្យប្រពុតល្អដោយកាយវាចាចិត្តហ្នឹងគឺហៅថាព្រះពុទ្ធណារីឯចំណែកណាធម្មវិន័យណាធម៌វិន័យជាពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធហៅថាព្រះធម៌បងហ្នឹងឯងមួយទៀតពួកជនដែលបានស្ដាប់ពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធហើយប្រតិបត្តិល្អណាតាមធម៌តាមវិន័យហៅថាព្រះសង្ឃអញ្ចឹងណាទាំង3នេះហៅថារតនៈរតនៈហ្នឹងគឺជាវត្ថុដ៏ប្រសើរដ៏ថ្លៃថ្លាទៅគួរឲ្យជាទីរីករាយគួរឲ្យពេចពើរមើលមើលញាតិញោមណាណារតនៈនៅកន្លែងនេះគឺយើងសំដៅទៅលើព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងឯងហើយរតនៈនេះមានរតនៈវត្ថុណារតនៈវត្ថុរតនៈត្រៃណារតនៈវត្ថុគឺសំដៅទៅលើរបស់ដ៏មានតម្លៃញាតិញោមដូចជាមាសពេជ្រមាសពេជ្រកៅកងវិទូសរកានឬក៏វត្ថុមានតម្លៃផ្សេងផ្សេងវត្ថុទាំងអស់នោះគេហៅថារតនៈវត្ថុណាជារបស់ដែលគួរនឹងបកគោដតីឃើញហើយរីករាយសប្បាយចិត្តណាញាតិញោមអញ្ចឹងញាតិញោមសក្កិតមើលប្រសិនបើញាតិញោមបាននៅរតនៈវត្ថុដូចជាមាសពេជ្រកៅកងវិទូសរកានវត្ថុដ៏មានតម្លៃផ្សេងផ្សេងគឺយើងឃើញហើយយើងបានហើយជារបស់យើងហើយគឺយើងប្រកាសជារីករាយសប្បាយចិត្តហើយអ្នកដតីគេឃើញហ្នឹងក៏សប្បាយចិត្តដែរអាហ្នឹងវត្ថុដ៏មានតម្លៃទាំងអស់ហ្នឹងគឺសម្បើមណាស់ហើយគេឲ្យតម្លៃណាស់នៅក្នុងពិភពលោកយើងនេះណាហើយមានតម្លៃច្រើនណាស់ក៏ណាញាតិញោមសូមអធិស្ឋានព្រោះណាដោយសារតែដាច់ភ្លើងញាតិញោមហ្នឹងហើយហ្នឹងហើយដោយសារតែដាច់ភ្លើងឥឡូវយើងបន្តទៀតណាពាក់ព័ន្ធជាមួយនឹងរតនៈវត្ថុណាគឺជាវត្ថុដ៏មានតម្លៃដោយថ្លៃមានតម្លៃថ្លៃថ្លាខ្លាំងណាស់ញាតិញោមដោយមនុស្សយើងនៅក្នុងពេលបច្ចុប្បន្ននេះគឺថាឲ្យតម្លៃទៅលើវត្ថុទាំងអស់នោះណាស់ណាដូចជាក្របពេជ្រណាអីអីផ្សេងផ្សេងហ្នឹងគឺមានតម្លៃច្រើនណាស់ប៉ុន្តែតម្លៃនៃរតនៈវត្ថុទាំងអស់នោះពុំស្មើដោយណាព្រះរតនៈត្រៃឡើយញាតិញោមណាគឺពុំស្មើដោយព្រះពុទ្ធរតនៈពុំស្មើដោយព្រះធម្មរតនៈពុំស្មើដោយព្រះសង្ឃខរតនៈឡើយញាតិញោមណាណាដូច្នេះនៅក្នុងព្រះរតនត្រ័យទាំង3នេះញាតិញោមនឹងបានស្ដាប់បន្ថែមទៀតទៅលើព្រះធម៌នេះណាដើម្បីញាតិញោមនឹងជ្រះថ្លាណាដើម្បីយកមកក្នុងការគោរពប្រណិប័តអប់រំជីវិតប្រចាំថ្ងៃញាតិញោមណារតនៈហ្នឹងគឺលោកប
្រែថាកែវដែលជាវត្ថុនាំឲ្យកើតនៅសេចក្តីរីករាយណាតែរតនៈនៅក្នុងទីនេះសំដៅយកព្រះពុទ្ធប្រធមប្រសងព្រោះអាចធ្វើឲ្យកើតនៅសេចក្តីជ្រះថ្លាត្រេកអរដល់អ្នកដែលជ្រះថ្លាអ្នកដែលដាល់នៅរតនៈទាំង3នេះជាទីពឹងជាទីរលឹកហើយរមែងរួចចាក់ផុតទុកទាំងពួងញាតិញោមបណ្ដាឈ្មោះដែលពីរោះទាំងប៉ុន្មានគ្មានឈ្មោះណាពីរោះល្អណាគួរឲ្យមកប្រៀបស្មើឡើយញាតិញោមណាឈ្មោះនៃព្រះរតនៈត្រៃនឹងគឺពីរោះដាច់នៃរតនៈផ្សេងផ្សេងនៅក្នុងពិភពលោកនេះញាតិញោមមានតែកែវជាវត្ថុមានអំណាចអាចសម្រេចប្រយោជន៍យ៉ាងធំជាវត្ថុដ៏ថ្លៃថ្លាជាឈ្មោះដ៏ពិរោះសំគួរល្មមហៅបានបណ្ដាកែវមាននៅក្នុងលោកទាំងប៉ុន្មានរួមទាំងឈ្មោះថារតនៈព្រោះជារបស់មានតម្លៃថ្លៃបំផុតមានអំណាចធ្វើឲ្យសេចក្តីសម្រេចណាត្រេកអរឲ្យកើតដល់មនុស្សនិងទេវតាបានណាបានសម្រេចនៅសេចក្តីប្រាថ្នានៅក្នុងលោកហ្នឹងហើយគឺកាលនេះគឺលោកចង់បញ្ជាក់ឲ្យយើងបានដឹងថារតនៈត្រៃទាំង3នេះគឺជាវត្ថុដែលប្រសើរនៅក្នុងលោកណាធ្វើឲ្យមនុស្សធ្វើឲ្យទេវតាហ្នឹងគឺមានសេចក្តីត្រេកអរគឺមានសេចក្តីរីករាយចំពោះរតនៈទាំង3នេះខ្លាំងណាស់រតនៈត្រៃទាំង3នេះខ្លាំងណាស់ហើយរតនៈត្រៃទាំង3នេះគឺអាចញ៉ាំងឲ្យមនុស្សទេវតាហ្នឹងគឺអាចសម្រេចនៅសេចក្តីប្រាថ្នាក្នុងលោកនេះបានណាញាតិញោមព្រោះហេតុនោះហើយបានជាអ្នកប្រាជ្ញទាំងឡាយលោកលើកឡើងថាធម្មោពុទ្ធោធម្មោសង្ឃោណាទាំង3បទនេះមកឲ្យឈ្មោះថារតនៈព្រោះជាគុណខ្ពស់បំផុតមានអំណាចអាចញ៉ាំងសម្បត្តិទាំង3ឲ្យសម្រេចដល់មនុស្សនិងទេវតាសំគួរដល់សេចក្តីប្រាថ្នារបស់ខ្លួនផងណាដោយពាក្យដែលលោកពោលទុកនៅក្នុងរតនៈសោថារតនាំងបណៃតាំងព្រះពុទ្ធប្រធរប្រសងទាំង3នេះជាកែវមានតម្លៃខ្ពងខ្ពស់ឧត្តុង្គឧត្តមណាលើកលើកែវណាណាទាំងអស់អបមាណោពុទ្ធោព្រះពុទ្ធគ្មានបកគលណាប្រមាណបានអបមាណោធម្មោណាព្រះធម៌គ្មានបកគលណាប្រមាណបានអបមាណោសង្ឃោប្រសងគ្មានបកគលណាប្រមាណបានបងនេះគឺជាសេចក្តីមួយដែលញាតិញោមពុទ្ធបរិស័ទស្ដាប់ហើយក៏ជាថ្លាណាចំពោះរតនត្រៃទាំង3នេះណាដូច្នេះហើយបានជាលោកលើកឡើងថាព្រះពុទ្ធប្រធរប្រសងគ្មានវត្ថុអ្វី
ធ្វើជាខ្នាតប្រមាណបានឬប្រមាណថាតូចធំប៉ុណ្ណោះណាដូច្នោះក៏មិនបានមានន័យថាគ្មានបុគ្គលណាមកប្រៀបប្រដូចបានណាថាប្រពុតប្រធរប្រសាងនឹងថាតូចឬធំប៉ុណ្ណោះឡើយញាតិញោមដូចជាមានរឿងនិទានថាការប្រពុតត្រង់ត្រាស់ដឹងឡើងក្នុងលោកមានកិត្តិស័ព្ទដ៏ក៏ខ្ចលខ្ចាយណាផ្សាយទូទៅដល់មនុស្សនិងទេវតាសឹងតែនាំគ្នាមកនមស្ការថ្វាយបង្គំគោរពបូជាមិនដែលដាច់កាលនោះរាហុលអសុរិនជាសេនាបតីនៃព្រះបាទវុបចិត្តសោយរាជសម្បត្តិនៅក្នុងនគរចត្រាសូក្រោមបាទភ្នំព្រះសុមេនុដូចបានឮមកថារាហុលធំក្រៃលែងណារាហុលអសុរិនកម្ពស់4800យោជន៍ចន្លោះដើមដៃប្រវែង1200យោជន៍ចន្លោះណាដោះពីដោះមកខាងទៅដោះមកខាង600យោជន៍នេះតើបាតដៃបាតជើងទំហំ300យោជន៍ណាថ្នាំងម្រាមដៃនីមួយនីមួយប្រវែង50យោជន៍ចន្លោះចិញ្ចើមគឺចិញ្ចាមមកខាងទៅចិញ្ចាមមកខាង50យោជន៍រង្វង់មាត់200យោជន៍ជម្រៅមាត់300យោជន៍ជុំវិញរង្វង់មាត់300យោជន៍ណាកប្រវែង300យោជន៍ថ្ងាស់ទំហំ300យោជន៍ក្បាលទំហំ900យោជន៍រាហុលអសុរិននោះគិតថាអាត្មាអញពោះណាបើនឹងទៅមើលព្រះសាស្តាក៏លំបាកអោនមើលគិតដូច្នោះហើយក៏មិនបានទៅមើលនៅក្នុងថ្ងៃមួយរាហុលអសុរិនបានឮកេតស័ព្ទសរសើរអំពីព្រះមានបុណ្យម្ដងទៀតហើយក៏គិតថាអាត្មាអញនឹងក្រឡេកមើលព្រះដ៏មានប្រភាកធ្វើម្ដេចឲ្យងាយស្រួលណោះណានេះគឺជាណារឿងមួយដែលប្រព្រឹត្តទៅនៅក្នុងសម័យពុទ្ធកាលញាតិញោមដោយរីហុលអសុរិនហ្នឹងគឺជាយក្សណាហើយមេតហ្នឹងធំណាដូចញាតិញោមបានស្ដាប់ខ្ញុំកណាអាត្មាភាពលើកពីខាងដើមមិញហ្នឹងថាគ្រាន់តែដើមដៃបាតដៃបាតជើងឬក៏ថាចិញ្ចើមបបោមាត់អីហ្នឹងគឺថាច្រើនយោជណាស់ធំសម្បើមហើយក៏គិតថាតើនឹងធ្វើយ៉ាងណាណោណាដើម្បីបានទៅមើលប្រភ័ក្រនៃព្រះដ៏មានប្រភាកណាព្រោះថាឮថាព្រះដ៏មានប្រភាកព្រះមានបុណ្យណាព្រះពុទ្ធជាអម្ចាស់បរមគ្រូនៃយើងហ្នឹងគឺមានកេតស័ព្ទហ្នឹងខ្ចលខ្ចាយណាល្បីល្បាញខ្លាំងណាស់នឹងហើយចង់ទៅមើលប៉ុន្តែគិតថាខ្លួនឯងហ្នឹងគឺធំសម្បើមក្រៃលែងណាស់អញ្ចឹងគឺបើទៅមើលព្រះដ៏មានប្រភាកហ្នឹងគឺពិបាកណាស់ញាតិញោមម្ល៉េះហើយក៏សម្រេចចិត្តថាអត់ទៅមើលទេ
ណាក្រោយមកទៀតហ្នឹងក៏បានឮតំណែងថាព្រះដ៏មានពភៈហ្នឹងមាននៅកេតស័ព្ទខ្យល់ខ្ចាយល្អអញ្ចឹងទៅក៏សម្រេចចិត្តថាទៅមើលណាលើក្រោយហ្នឹងគឺគាត់ទៅមើលញាតិញោមមើលយ៉ាងម៉េចទៀតនៅពេលដែលគាត់មានមៀតធំសម្បើមអញ្ចឹងហើយទៅជួបនៃព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បរមគ្រូនៃយើងញាតិញោមណាណាគិតដូច្នោះហើយក៏សម្ដៅទៅវិហារចេតពួនដើម្បីនឹងក្រឡេកមើលព្រះសាស្តាញាតិញោមណាអញ្ចឹងគាត់កំពុងឲ្យធ្វើដំណើរទៅវត្តដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នឹងព្រះអង្គគង់ធរមាននៅឡើយណាដើម្បីទៅមើលនៃព្រះសម្មាសម្ពុទ្ធណាព្រះសម្មាសម្ពុទ្ធណាព្រះពុទ្ធជាអង្គម្ចាស់ជ្រាបហេតុនោះនៅក្នុងព្រះតីរបស់ព្រះអង្គហើយក៏ទ្រង់ព្រះតម្រិះថាណាតថាគតនឹងធ្វើឲ្យរិហុលអសុរិនមើលបានដោយងាយយ៉ាងណាបើតថាគតឈើឲ្យមើលក៏ខ្ពស់ព្រោះតែឈើឬតថាគតនឹងដើរនឹងអង្គុយក៏គង់ខ្ពស់ព្រោះតែតថាគតដើរនឹងអង្គុយណាហើយចាស់តថាគតនឹងសឹងឲ្យមើលវិញតំណងជាងណាយាយញោមនេះគឺព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រិះរិះព្រះអង្គទ្រង់ពិចារណាថាតើធ្វើយ៉ាងណាណោះដើម្បីឲ្យរិហុលសុរិននឹងមើលព្រះសម្មាសម្ពុទ្ធនឹងឃើញបានដោយងាយរសិនបើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឈើគឺថានឹងមានកម្ពស់ខ្ពស់ពិបាកនឹងមើលប្រសិនបើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គួងឬព្រះអង្គទ្រង់ដើរក៏ពិបាកដែរញាតិញោមម្ល៉េះហើយក៏ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គនឹងធ្វើការផ្ទំព្រះអង្គសឹងដើម្បីឲ្យរិហុលអសុរិនដែលជាយក្សហ្នឹងងាយមើលព្រះសម្មាសម្ពុទ្ធញាតិញោមណាព្រះអង្គទ្រង់ព្រះតម្រិះដូច្នេះហើយក៏មានព្រះពុទ្ធដីកាទៅនឹងព្រះអនន្តថាអនន្តចូលអ្នកយកក្រែទៅដាក់នៅខាងក្រៅកុដិណាតថាគតនឹងសឹងសម្រាកប្រកាយបន្តិចណាអញ្ចឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ឲ្យសាវករបស់ព្រះអង្គហ្នឹងគឺថាលើកក្រែទៅដាក់នៅខាងក្រៅទីវាលកន្លែងសាលាដើម្បីព្រះអង្គនឹងតម្រេតប្រកាយញាតិញោមព្រះអានន្ទក៏ធ្វើទៅតាមប្រពុទ្ធដីកាណាហើយព្រះអង្គក៏ទ្រង់ផ្ទំពៀងបែស្ដាំណាដាក់ឆ្មាឆ្វេងណារីឯចំណែករាហុលអសុរិននៅណាសុំអធិស្ឋានញាតិញោមណាផ្ទំចាំរិហុលអសរិននៅលើក្រែនោះណាកន្លែងហ្នឹងគឺចង់បញ្ជាក់ថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពៀងស្ដាំហើយផ្ទំនៅលើក្រែចាំរិហុលអសរិនដែលនឹងមើលគល់ឬក៏ថានឹងមើលព្រះសម្មាសម្ពុទ្ធណាព្រោះថាឃើញថាព្រះសម្មាសម្ពុទ្ធហ្នឹងគឺថាមានភាពល្បីល្បាញអញ្ចឹងហើយចង់មកមើលអញ្ចឹងព្រះអង្គនឹងធ្វើការចាំណាចាំរិហុលអសរិននឹងផ្ទំនៅលើក្រែនេះគឺចាំរិហុលអសរិននឹងញាតិញោមលំដាប់នោះរិហុលអសរិនក៏ចូលទៅដល់ទីតាំងងើយក្រឡេកមើលព្រះដ៏មានប្រភិ
ដូចជាក្រឡេកមើលប្រច័ន្ទនៅនីកណ្ដាលអ្នកភិល័យញាតិញោមកន្លែងនេះគឺរីហុលអសរិនចូលមកដល់ញាតិញោមណាចូលមកដល់ក៏ឃើញថាខ្លួនឯងគឺជាយៈដែលធំញាតិញោមជាយៈដែលធំនឹកគិតស្មានមិនដល់ណាញាតិញោមនឹកគិតស្មានមិនដល់ថាស្អាតដល់ពេលចូលមកដល់ក៏ងើយមើលព្រះដ៏មានពភៈដូចជាងើយមើលនៃប្រច័ន្ទណាដែលសំបីតែព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បរមគ្រូព្រះអង្គផ្ទុំក៏ដោយណាមើលដូចជាងើយមើលប្រច័ន្ទចឹងនេះបើសិនបើព្រះសម្មាសម្ពុទ្ធព្រះអង្គត្រង់ឈើវិញឬក៏ព្រះអង្គត្រង់គួងអង្គុយវិញមិននឹងជាកពស់ប៉ុណ្ណាទេញាតិញោមណាអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រង់សម្រេចចិត្តថានឹងផ្ទុំនៅលើក្រែដើម្បីឲ្យរិហុលអសរិនហ្នឹងឃើញព្រះសម្មាសម្ពុទ្ធណាអញ្ចឹងបានរិហុលអសរិនហ្នឹងគឺថាឃើញថាព្រះសម្មាសម្ពុទ្ធហ្នឹងគឺមានកម្ពស់គឺមានភាពអស្ចារ្យខ្លាំងណាស់សំបីតែខ្លួនជាយៈហ្នឹងក៏មានការមើលនៃព្រះសម្មាសម្ពុទ្ធហ្នឹងណាដូចជាមនុស្សធម្មតាមើលនៃយៈអញ្ចឹងញាតិញោមណាព្រះដ៏មានប្រភិយណាព្រះដ៏មានប្រភិយមានប្រពុទ្ធដីកាសួរថាណារិហុលអសរិនអ្នកឯងមកមានការអ្វីរិហុលអសរិនក្រាបទូលថាខ្ញុំព្រះអង្គគិតថាមករកព្រះអង្គក្រែងពិបាកនឹងអោនមើលបានជាខ្ញុំព្រះអង្គមិនដែលមករកព្រះអង្គម្ដងនោះសោះព្រះដ៏មានប្រភិយព្រះអង្គទ្រង់ត្រាស់ថាមនាលរិហុលអសរិនបារមីទាំងឡាយមានទានបារមីជាដើមតថាគតមិនអោនមុខណាផ្កាប់ចុះក្រោមឡើយហើយតែងតែបំពេញទានតថាគតងើយមុខឡើងហើយទើបអោយមនារិហុលអសរិនអ្នកចូលដឹងយ៉ាងនេះឯងរិហុលអសរិនក៏កើតនៅសេចក្តីជ្រះថ្លាណាបានដល់នៅត្រៃសរណគមនៅក្នុងថ្ងៃណានេះឯងជារៀងរហូតដល់សពថ្ងៃនេះណានឹងគឺជាសេចក្តីមួយដែលញាតិញោមពុទ្ធបរិស័ទណាបានដឹងថារិហុលអសរិទ្ធនឹងគាត់ក៏បានមកក្រាបបង្គំទូលនៃព្រះសម្មាសម្ពុទ្ធណាក៏បានស្ដាប់នៅប្រធមនៃព្រះសម្មាសម្ពុទ្ធចឹងទៅក៏បានថ្វាយខ្លួនណាដល់នៅព្រះរតនត្រ័យជាទីពឹងជាទីរលឹកណានឹងឯងពេលនោះព្រះដ៏មានប្រភិយព្រះអង្គទ្រង់ត្រាស់ថាអបប្រមាណោគ្មានគុណអ្វីជាខ្នាតប្រមាណបានណាព្រះសង្ឃជាអបប្រមាណោគ្មានគុណណាជាខ្នាតប្រមាណបានព្រះពុទ្ធប្រធមប្រសងទាំង3នេះឈ្មោះថារតនៈជាកែវមានតម្លៃថ្លៃបំផុតនិងរកវត្ថុអ្វីមកប្រៀបផ្ទឹមពំបានជាសរណៈជាទីពឹងជាទីរលឹករបស់មនុស្សនិងទេវតាយ៉ាងប្រសើរខ្ពងខ្ពស់បំផុតណាញាតិញោមនេះគឺសារបញ្ជាក់ឲ្យឃើញថាញាតិញោមពុទ្ធបរិស័ទណាឲ្យបានដឹងថាព្រះរតនត្រ័យទាំង3នេះគឺជាវត្ថុដ៏ណាដ៏
ខ្ពងខ្ពស់ថ្លៃថ្លាបំផុតរកវត្ថុអវយណានេះមួយមកប្រៀបផ្ទឹមនឹងរតនៈត្រៃទាំង3នេះពុំស្មើឡើយញាតិញោមដំបូងឡើយគឺយើងនិយាយអំពីរតនៈវត្ថុដែលមានតម្លៃហើយយើងគិតថាអូវត្ថុដែលមានតម្លៃវាថ្លៃថ្លាខ្លាំងណាស់ប៉ុន្តែវត្ថុដ៏មានតម្លៃទាំងអស់នោះมันស្មើដោយពុទ្ធរតនៈធម្មរតនៈសង្ខរតនៈឡើយណាព្រោះថាពុទ្ធរតនៈសង្ខរតនៈនេះធម្មរតនៈនេះប្រសិនបើបុគ្គលណាដូចថាជាអ្នកដែលដាល់នៅរតនៈត្រៃទាំង3នេះជាទីពឹងជាទីរលឹកបុគ្គលនោះរមែងទទួលបាននៅសេចក្តីសុខសេចក្តីចម្រើននៅក្នុងលោកណាមនុស្សទេវតារហូតទៅដល់ព្រះនិព្វានណាញាតិញោមមួយផ្នែកទៀតណាគ្មានវត្ថុធំតូចណាដែលស្មើទៅដោយរតនៈត្រៃទាំង3នេះឡើយណាដូចញាតិញោមបានស្ដាប់ពីសាច់រឿងរាហុលអសរិនមិញហ្នឹងរឿងនេះបើយើងពិនិត្យទៅគឺចង់បញ្ជាក់នៅក្នុងសាច់រឿងនេះចង់បញ្ជាក់ថារាហុលអសុរិននេះគាត់គឺជាយក្សមួយដែលមានមាឌធំញាតិញោមមាឌធំសម្បើមណាយើងដឹងហើយពាក្យថាយក្សហ្នឹងញាតិញោមតែងទៅលើតែតែជួបឯងចម្រើនពរខ្ញុំគណៈអាត្មាភាពឯហ្នឹងក៏តែជួបដែរយក្សហ្នឹងប៉ុន្តែយើងដឹងអំពីសាច់រឿងតាមរឿងព្រេងឬក៏ថាតាមការចាក់ផ្សាយទៅតាមរឿងបុរាណអីចឹងទៅដែលគេយកជាយក្សហ្នឹងមកលេងជាសាច់រឿងហើយនៅក្នុងសាច់រឿងទាំងអស់នោះគេឃើញថាយក្សហ្នឹងគឺមានមាឌធំជាងមនុស្សមាឌធំជាងសត្វតិរិឆានអីចឹងទៅហើយបើយើងប្រៀបធៀបថាមនុស្សវិញគឺប្រហែលជាប៉ិនកូនចង្រិតឬកូនស្មោចញាតិញោមហើយយក្សហ្នឹងចាប់មនុស្សហ្នឹងយកញាត់ស៊ីក្នុងមាត់ហ្នឹងងាយងាយណាស់ចាំបានប៉អញ្ចឹងសារបញ្ជាក់ឲ្យឃើញថាយក្សហ្នឹងគឺធំប្រហែលជាប៉ិនភ្នំញាតិញោមឬក៏ធំជាងភ្នំដូចជារីហុលរីហូអសរិនមិញហ្នឹងគ្រាន់តែជើងម្ខាងរបស់គាត់ហ្នឹងគឺ50យោជឯណោះណាឬក៏រង្វង់មាត់របស់គាត់ហ្នឹងគឺ300យោជឯណោះអញ្ចឹងមានន័យថាគឺធំសម្បើមណាស់មិនដឹងជាប៉ុណ្ណាទេញាតិញោមណាប៉ុន្តែរាហុលអសុរិនឬក៏យក្សរាហុលអសុរិនឬក៏ស្ដេចយក្សផ្សេងផ្សេងនៅក្នុងពិភពយក្សហ្នឹងណាបើសិនជាមកធ្វើការប្រៀបផ្ទឹមនៃណានៃព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់គឺថាมันអាចនឹងប្រៀបផ្ទឹមនៃព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បាត់ឡើយចង់និយាយថាมันអាចប្រៀបផ្ទឹមនៃរតនត្រៃទាំង3នេះបានឡើយញាតិញោមឃើញទេនៅពេលដែលរាហុលអសុរិនដែលជាស្ដេចយក្សឬក៏ថាជាយក្សឬក៏ជាយក្សដតីមកមានមាឌធំយ៉ាងសម្បើមប៉ុន្តែនៅពេលដែលចូលមកចិត្តនៃព្រះរតនត្រៃគឺព្រះពុទ្ធរតនៈរាហុលអសុរិននឹងខ្លាយទៅជាបុគ្គលមួយដ៏តូចបំផុតឃើញទេនៅពេលដែលចូលមកចិត្តព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ស្រាប់តែងើយមើលព្រះសម្មាសម្ពុទ្ធដូចជាបុគ្គលដែលទៅងើយមើលនៃដួងនៃព្រះច័ន្ទនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ផ្ទុំផងប្រសិនបើព្រះអង្គឈើឬក៏ព្រះអង្គទ្រង់គង់មិនដឹងជីខ្ពស់ប៉ុណ្ណាញាតិញោមអញ្ចឹងគឺសេចក្តីនេះឬក៏ថានៅក្នុងសាច់រឿងនេះគឺចង់បញ្ជាក់ឲ្យញាតិញោមពុទ្ធបរិស័ទបានថារតនវត្ថុឬក៏ថាវត្ថុធំតូចឯណានៅក្នុងពិភពលោកនេះពុំស្មើដោយ
រតនត្រ័យទាំង3គឺព្រះពុទ្ធគឺព្រះធម៌គឺព្រះសង្ឃនេះបានឡើយញាតិញោមព្រះពុទ្ធព្រះធម៌ព្រះសង្ឃនេះគឺជារតនៈដ៏ឧត្តុង្គឧត្តមដ៏ប្រសើរថ្លៃថ្លាខ្លាំងណាស់ដែលញាតិញោមពុទ្ធបរិស័ទណាជាអ្នកដែលជ្រះថ្លាហ្នឹងហើយជាអ្នកដែលឃើញហើយគួររីករាយគួរជ្រះថ្លាណាម្យ៉ាងវិញទៀតប្រសិនបើបុគ្គលណាជាអ្នកដែលដាល់នៅព្រះពុទ្ធជាអ្នកដែលដាល់នៅព្រះធម៌ជាអ្នកដែលដាល់នៅព្រះសង្ឃជាទីពឹងជាទីរលឹកបុគ្គលនោះរមែងណាទទួលបាននៅសេចក្តីសុខសេចក្តីចម្រើននៅក្នុងពេលបច្ចុប្បន្នក៏ដូចជានៅក្នុងបរលោកនាយញាតិញោមខ្ញុំកណាអាត្មាភាពនឹករលឹកឃើញអំពីរឿងដែលថាបុគ្គលដែលជាអ្នកដែលដាល់នៅព្រះពុទ្ធណាដល់នៅព្រះធម៌ដល់នៅព្រះសង្ឃជាទីពឹងជាទីរលឹកណាញាតិញោមដោយសារតែបុគ្គលហ្នឹងគាត់អត់ទាន់បានធ្វើបុណ្យធ្វើទានអីទេប៉ុន្តែបុគ្គលហ្នឹងគឺគាត់ជាអ្នកដែលដូចថាមាននៅការដល់ព្រះពុទ្ធដល់ព្រះធម៌ដល់ព្រះសង្ឃជាទីពឹងឬក៏គាត់ជាអ្នកសមាទានសិលណាបុគ្គលហ្នឹងនៅពេលដែលស្លាប់ទៅរមែងទៅកើតនៅក្នុងសុគតិសួគ៌ទេវលោកដោយពិតប្រាកដញាតិញោមដូចញាតិញោមពុទ្ធបរិស័ទជាអ្នកដែលសិក្សានៅក្នុងប្រធរគឺយើងដឹងហើយណានៅក្នុងប្រធរនៅក្នុងបកម្មដ្ឋាននៅក្នុងចំណោមកម្មដ្ឋានទាំង40នៅក្នុងនោះឃើញថាយើងមានគុណនៃប្រពុតគុណនៃប្រធរគុណនៃប្រសង់អញ្ចឹងនៅត្រង់ចំណុចនេះប្រសិនបើលោកអ្នកឬក៏ថាញាតិញោមពុទ្ធបរិស័ទនៅពេលដែលរលឹកចំពោះគុណនៃប្រពុតណារលឹកគុណចំពោះប្រធររលឹកគុណចំពោះប្រសង់ណានៅក្នុងការចម្រើននៅសមាធិនៅក្នុងការចម្រើននៅសមាធិអញ្ចឹងបុគ្គលនោះគឺបរិកម្មគឺទន្ទិញនឹកអំពីគុណនៃព្រះសម្មាសម្ពុទ្ធណាដែលព្រះអង្គគឺជាបុគ្គលឯកព្រះអង្គគឺជាអ្នកត្រាស់ដឹងនៅធម៌ហើយព្រះអង្គគឺជាបុគ្គលដែលគ្មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយណាព្រះអង្គអស់នៅកិលេសណាការរលឹកគុណចំពោះព្រះសម្មាសម្ពុទ្ធយ៉ាងដូច្នេះបុគ្គលរលឹករឿយរឿយធ្វើច្រើនឡើងច្រើនឡើងបុគ្គលនោះរមែងទទួលបាននូវចិត្តស្ងប់ជាឧបចារសមាធិឧបចារសមាធិនឹងយ៉ាងម៉េចគឺជាបុគ្គលដែលជាអ្នកដែលមានចិត្តស្ងប់នៅក្នុងប្រធរហើយចិត្តស្ងប់នេះចិត្តបរិសុទ្ធនេះគឺជាចិត្តមួយដែលប្រាសចាកនៅកិលេសនៅនិវរណធម៌ទាំងឡាយការបើចិត្តមិនមាននៅនិវរណធម៌ទាំងឡាយហើយយោគីវចរលោកអ្នកដែលជាអ្នកត្រេះរិះជាអ្នកពិចារណាចំពោះគុណនៃព្រះមហាសម្ពុទ្ធជាអង្គម្ចាស់បើសិនបើបុគ្គលនឹងស្លាប់ទៅបុគ្គលនឹងរមែងទៅចុតិបដិសន្ធិនៅក្នុងសុគតិសួគ៌ទេវលោកហើយញាតិញោមណាសូម្បីតែការពិចារណាទៅលើប្រធរក៏ដោយការពិចារណាទៅលើប្រសងក៏ដោយដោយយើងបរិកម្មដោយយើងទន្ទិញដោយយើងនឹកគិតអំពីព្រះធម្មរតនៈប្រសង្ករតនៈរឿយរឿយញយញយច្រើនឡើងច្រើនឡើងបុគ្គលនោះនឹងអាចដើម្បីនឹងទទួលបានចិត្តស្ងប់ហើយនឹងសុខគតិសួរនៅពេលដែលបុគ្គលនោះបែកធ្លាយរំលាយខណ្ឌអំពីលោកនេះទៅលោកខាងមុខឃើញទេខ្ញុំកណាត់អាត្មាភាពគ្រាន់តែចង់បញ្ជាក់ថាណា
រតនត្រ័យទាំង3នៃគុណនៃព្រះពុទ្ធរតនៈគុណនៃព្រះធម្មរតនៈគុណនៃព្រះសង្ឃរតនៈនេះប្រសិនបើបុគ្គលឯណានិមួយណាមាននៅការរលឹកចំពោះគុណនៃព្រះរតនត្រ័យទាំង3នេះបុគ្គលនោះរមែងបាននៅសេចក្តីសុខសេចក្តីចម្រើនទាំងក្នុងពេលបច្ចុប្បន្ននិងអរនិងបរលោកឃើញទេនៅគ្រាន់តែថាយើងរលឹកគុណព្រះសម្មាសម្ពុទ្ធនេះប៉ុន្តែយើងស្លាប់ទៅយើងអាចទៅកើតនៅក្នុងសុគតិសួគ៌ទេវលោកនេះញាតិញោមនឹងហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទនៅស្រីប្រុសទាំងអស់ត្រូវដឹងថារតនត្រ័យទាំង3នេះគឺថារមែងញ៉ាងនៅប្រយោជន៍ញ៉ាងនៅសេចក្តីរីករាយសេចក្តីសប្បាយចិត្តដល់យើងនៅពេលដែលយើងបានទៅចិត្តណាចំពោះនៃព្រះរតនត្រ័យទាំង3នេះហើយរមែងនាំឲ្យយើងនឹងបាននៅសេចក្តីសុខសេចក្តីចម្រើននៅក្នុងជាតិទាំងជាបច្ចុប្បន្ននិងប្រលោកនីយអញ្ចឹងហើយបានថារតនត្រ័យទាំង3នេះគឺជាវត្ថុដ៏ថ្លៃថ្លាជាវត្ថុដ៏ឧត្តមឧត្តមដ៏ប្រសើរក្រៃលែងជាងរតនៈផ្សេងផ្សេងនៅក្នុងពិភពលោកនេះព្រោះជារតនៈត្រ័យមួយគឺជាវត្ថុមួយដែលធ្វើប្រយោជន៍ដល់ញាតិញោមពុទ្ធបរិស័ទណារហូតដល់ញាងប្រយោជន៍ដល់ពុទ្ធបរិស័ទណារហូតដល់អាចសម្រេចបានដល់នៅព្រះនិព្វានរួចចាកនៅសេចក្តីទុក្ខទាំងពួងបាទញាតិញោមអញ្ចឹងរតនត្រ័យទាំង3នេះគឺជាវត្ថុដ៏ប្រសើរថ្លៃថ្លាខ្លាំងណាស់ញាតិញោមណាគឺមានព្រះពុទ្ធរតនៈណាព្រះធម្មរតនៈណាព្រះសង្ឃរតនៈហ្នឹងហើយគឺជាវត្ថុដែលអាចញ៉ាំងប្រយោជន៍ដល់ញាតិញោមពុទ្ធបរិស័ទបានសេចក្តីសុខសេចក្តីចម្រើនទាំងពេលបច្ចុប្បន្ននៅក្នុងពេលប្រលោកណាដូចជាពុទ្ធរតនៈពីយប់ម្សិលមិញញាតិញោមបានស្ដាប់ការលើកឡើងរបស់ខ្ញុំកណ្ដាលអាត្មាភាពនិយាយអំពីរឿងនាយសុម្នាក់មាលាដែលគាត់ជ្រះថ្លាចំពោះព្រះពុទ្ធរតនៈចំពោះព្រះពុទ្ធដោយគាត់យកផ្ការបស់គាត់ទៅបាចបូជាព្រះសម្មាសម្ពុទ្ធអញ្ចឹងទៅដោយអំណាចសេចក្តីជ្រះថ្លានិងខ្លាំងបុណ្យកុសលខ្លាំងធ្វើឲ្យគាត់ទទួលផលនៅក្នុងពេលបច្ចុប្បន្នណាឬក៏ដូចជាមគ្គនដលីដែលគាត់គ្រាន់តែនឹកជ្រះថ្លានៅក្នុងចិត្តថ្វាយបង្គំព្រះសម្មាសម្ពុទ្ធនៅក្នុងចិត្តរីករាយចំពោះព្រះសម្មាសម្ពុទ្ធនៅពេលដែលគាត់ស្លាប់ទៅក៏គាត់ទៅកើតនៅក្នុងសុគតិសួគ៌ទេវលោកនេះគឺជាព្រះពុទ្ធរតនៈរីឯចំណែកព្រះធម្មរតនៈក៏ដូចគ្នាប្រសិនបើញាតិញោមពុទ្ធបរិស័ទណាសិក្សានៅព្រះធម៌ណាធម៌វិន័យដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ណាព្រះអង្គទ្រង់មានការព្រៀនបដៅណាហើយយើងយកនៅព្រះធម៌យកនៅវិន័យទាំងអស់នោះយកមកបដិបត្តិយកមកចម្រើនណាធម៌វិន័យទាំងអស់នោះរមែងត្រោតត្រង់ណានៅលោកអ្នកដែលបដិបត្តិនៅធម៌វិន័យទាំងអស់នោះមិនអោយបុគ្គលដែលត្រោតត្រង់នៅធម៌នោះណាទៅកើតនៅក្នុងទីទៀបឡើយណាទីទៀបនៅទីនេះគឺយើងសំដៅទៅលើដែលថាទៅកើតនៅក្នុងនរៈប្រែតិរិឆានអសុរកាយ
ណាប្រសិនបើយើងយកធម៌អានេះប្រសិនបើយើងយកធម៌ដែលពុទ្ធព្រះអង្គទ្រង់សម្ដែងធម៌នៅទីនេះគឺយើងសម្ដៅទៅលើធម៌ជាកុសលមិនមែនធម៌ជាអកុសលទេណាព្រោះធម៌ហ្នឹងមានពីរណាធម៌ជាកុសលនិងធម៌ជាអកុសលអញ្ចឹងធម៌ជាកុសលប្រសិនបើលោកអ្នកបដិបត្តិញាតិញោមពុទ្ធបរិស័ទបដិបត្តិត្រោតត្រង់នៅធម៌ជាកុសលរមែងឲ្យសុខនៃបុគ្គលហ្នឹងទៅកើតនៅក្នុងកំណើតមនុស្សទេវតាឬឋានព្រំដូចហ្នឹងទៅណាប៉ុន្តែប្រសិនបើយើងបដិបត្តិនៅធម៌ជាអកុសលវិញណាធម៌ជាអកុសលនេះរមែងទាញតម្លាក់បុគ្គលដែលបដិបត្តិនៅធម៌អកុសលទៅកើតនៅក្នុងនរកប្រែតិរិឆានអសុរកាយឃើញទេអញ្ចឹងគឺយើងត្រូវដឹងទៀតថាតើធម៌ជាកុសលនឹងអីខ្លះធម៌ជាអកុសលនឹងអីខ្លះញាតិញោមធម៌ជាកុសលសំដៅទៅលើការប្រព្រឹត្តល្អដោយកាយកាយកម្ម3វិច័យកម្ម4មនោកម្ម3ណាហ្នឹងការប្រព្រឹត្តល្អដោយកាយគឺការមិនសម្លាប់ផ្សាតណាញាតិញោមការមិនលួចទ្រព្យរបស់គេការមិនប្រព្រឹត្តខុសក្នុងកាមអាហ្នឹងហៅថាធម៌ជាកុសលញាតិញោមការមិននិយាយកុហកការមិននិយាយញុះញង់ឆោបោកអ្នកដតីការមិននិយាយបំបែកបំបាក់អ្នកដតីអាហ្នឹងគឺជាធម៌ជាកុសលហើយការគិតណាការគិតល្អណាលះបង់នៅការគំនុំគំគួនជនដតីណាអាហ្នឹងគឺជាធម៌ជាកុសលហើយអញ្ចឹងនៅពេលដែលយើងបដិបត្តិនៅពេលដែលយើងត្រោតត្រង់នៅធម៌ជាកុសលបែបនេះបុគ្គលហ្នឹងរមែងស្លាប់ទៅទៅកើតនៅក្នុងសុគតិសួគ៌ទេវលោកដោយអំណាចបុគ្គលហ្នឹងត្រោតត្រង់នៅធម៌ហ្នឹងញាតិញោមត្រោតត្រង់នៅធម៌ហ្នឹងអញ្ចឹងធម៌ហ្នឹងរក្សានៅបុគ្គលហ្នឹងមិនឲ្យធ្លាក់ទៅក្នុងអបាយភូមិឡើយណាអានេះធម៌ជាកុសលហើយជួធម៌ជាអកុសលហ្នឹងយ៉ាងម៉េចញាតិញោមធម៌ជាអកុសលគឺការសម្លាប់សត្វការប្រព្រឹត្តខុសក្នុងកាមណាការលួចទ្រព្យរបស់គេការនិយាយកុហកនិយាយញុះញង់ការនិយាយចាក់ដោតការនិយាយបំបែកបំបាក់គេហ្នឹងអាហ្នឹងគឺជាធម៌ជាអកុសលការគិតសម្លឹងរំពៃចង់បានទ្រព្យរបស់បុគ្គលដតីឲ្យមកជាទ្រព្យរបស់ខ្លួនការគំនុំគុំគួនគេការព្យាបាទគេអាហ្នឹងគឺជាធម៌អកុសលអញ្ចឹងធម៌អកុសលបើសិនបើបុគ្គលណាត្រោតត្រង់នៅធម៌អកុសលហ្នឹងបុគ្គលហ្នឹងរមែងទៅកើតនៅក្នុងទីទៀបពំរាបស្មារហ្នឹងហើយនៅរូបប្រែតិរិឆានអសុរកាយហ្នឹងហើយញាតិញោមនេះគឺជាអ្វីមួយដែលញាតិញោមពុទ្ធបរិស័ទត្រូវដឹងអំពីរតនៈត្រៃទាំង3មានព្រះពុទ្ធរតនៈប្រធមរតនៈណាដែលប្រធមរតនៈនេះគឺជាធម៌ដែលយើងបដិបត្តិនៅធម៌ទៅធម៌ហ្នឹងនឹងត្រោតត្រង់សត្វលោកមិនឲ្យមិនឲ្យធ្លាក់ទៅទីទៀបពំរាបស្មារតីឲ្យញាតិញោមមួយទៀតសង្ខរតនៈសង្ខរតនៈហ្នឹងក៏ដូចគ្នាដែរគឺជាប្រសាងណាពួកជនដែលបានស្ដាប់ពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធឲ្យណាប្រតិបត្តិល្អតាមធម៌តាមវិន័យហៅថាប្រសាងអញ្ចឹងប្រសាងនេះគឺជាកូនអ្នកស្រុកទេដំបូងឡើយញាតិញោមជាកូនអ្នកស្រុកទេណាដូចខ្ញុំកណាអាត្មាភាពដូចដាច់គុណម្ចាស់ក៏ប្រអងហ្នឹងគឺដំបូងឡើយជាកូនអ្នកស្រុកតាប៉ុន្តែដោយសារតែមានការជ្រះថ្លាចំពោះព្រះពុទ្ធសាសនាអញ្ចឹងទៅក៏ចិញ្ចាចាអំពីផ្ទះ
ចិញ្ចាអំពីតកលក៏មកបួសនៅក្នុងព្រះពុទ្ធសាសនាណាឬក៏ជាបុគ្គលដែលជាអ្នកដែលឃើញភ័យមានសេចក្តីទុកណាមានសេចក្តីទុកប្របាក់ចិត្តអីចឹងទៅគាត់ថាតើធ្វើយ៉ាងណានោះដើម្បីកុំឲ្យមានសេចក្តីទុកសេចក្តីសោកសេចក្តីខ្សឹកខ្សួលម្ល៉េះហើយក៏ចិញ្ចាអំពីតកូលមកបួសនៅក្នុងព្រះពុទ្ធសាសនាការបានមកបួសនៅក្នុងព្រះពុទ្ធសាសនាហើយក៏ប្រតិបត្តិនៅព្រះធម៌ព្រះវិន័យពាក្យបញ្ញត្តិរបស់ព្រះសម្មាសម្ពុទ្ធណាពាក្យទូលមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងនៅពេលដែលមកប្រតិបត្តិនៅព្រះធម៌នៅព្រះវិន័យហៅថាប្រសាងណាសង្ខរតនៈនេះក៏ដូចគ្នាដែរញាតិញោមណាគឺជាណាគឺជាវត្ថុមួយដោយមានតម្លៃថ្លៃថ្លាខ្លាំងណាស់ណាដែលប្រព្រឹត្តទៅនៅក្នុងសេចក្តីនៃព្រះធម៌ណាប្រសងនេះគឺយើងឃើញថាមានពីរញាតិញោមទី1គឺព្រះអរិយសង្ឃទី2គឺសមតសង្ឃមានន័យថាជាសង្ខសាវករបស់ព្រះរមៀនពភៈនៅសង្ខសាវករបស់ព្រះរមៀនពភៈហ្នឹងគឺប្រសងដែលលោកបានបរិនិព្វានអស់ហើយដោយលោកជាអ្នកដែលមាននៅព្រះធម៌ជាព្រះអរិយបុគ្គលជាព្រះអរហន្តហើយយើងធម្មតាយើងសង្ខសាមញ្ញណាជាសមតសង្ខណាអញ្ចឹងប្រសងនេះក៏ដូចគ្នាដែរប្រសិនបើញាតិញោមពុទ្ធបរិស័ទណាធ្វើការគោរពចំពោះប្រសងណាគោរពចំពោះប្រសងឧទ្ទិសចំពោះប្រសងណាធ្វើបុណ្យធ្វើកសលហើយញាតិញោមត្រូវធ្វើបុណ្យឧទ្ទិសចំពោះប្រសងណាកុំធ្វើបុណ្យចំពោះបុគ្គលណាត្រូវធ្វើបុណ្យឧទ្ទិសចំពោះប្រសងអញ្ចឹងប្រសងខរតនៈនេះប្រសិនណាបើបុគ្គលមានការគោរពចំពោះសង្ខរតនៈនេះហើយបុគ្គលនោះរមែងទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនរួចចាក់ផុតទុកបានដោយអំណាចដែលថាបុគ្គលនឹងសែបគប់ជាមួយសង្ខរតនៈណាប្រសងហ្នឹងគឺលោកចេះធម៌ចេះអាប្រាប់ធម៌ប្រាប់អាដល់ញាតិញោមអញ្ចឹងទៅញាតិញោមយកធម៌យកអាទៅរៀនយកទៅបដិបត្តិអញ្ចឹងទៅក៏ត្រាស់ដឹងនៅធម៌រួចចាក់ផុតទុកអញ្ចឹងទៅញាតិញោមណាហើយប្រសងក៏រតនៈនេះសំបីតែនៅក្នុងកន្លែងមួយព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់លើកឡើងថាសម្បីតែសាសនារបស់ព្រះអង្គទៅមុខទៀតណាសាសនាជ្រេរទៅមុខទៀតឥឡូវទើបតែពកដាសាសនាអញ្ចឹងបើសិនជាសាសនាទៅមុខទៀតណាសម្បីតែញាតិញោមធ្វើបុណ្យហើយថាឧទ្ទិសចំពោះប្រសាងណាព្រោះថាប្រសាងទៅមុខទៀតគឺនឹងដូចថាមានគ្រួសារធ្វើស្រែធ្វើចំការមានប្តីមានប្រពន្ធអញ្ចឹងបន្តែគាត់ថាសន្មតជាប្រសាងហើយយកនៅកណ្ណាត់អីអញ្ចឹងទៅមកចងកដៃឬក៏ថារុំតាជាទៅគាត់នៅកំណត់ថាជាប្រសាងអញ្ចឹងនៅកន្លែងនោះគឺលោកលើកឡើងថាប្រសិនបើពុទ្ធបរិស័ទទាំងអស់ធ្វើបុណ្យចំពោះប្រសាងឧទ្ទិសចំពោះប្រសាងណាដោយអត់បានឧទ្ទិសចំពោះបុគ្គលនឹងទេតែធ្វើបុណ្យឧទ្ទិសចំពោះប្រសាងគឺលោកលើកឡើងថារមែងបានផលរមែងបានអានិសង្សដូចជាប្រសាងពិតប្រកបចឹងពិតមែនណាអញ្ចឹងគឺកន្លែងនេះគឺយើងសារបញ្ជាក់ឲ្យឃើញថាពុទ្ធរតនៈសង្ខពុទ្ធរតនៈធម្មរតនៈសង្ខរតនៈនេះគឺជាវត្ថុដ៏ថ្លៃថ្លាវត្ថុដ៏ឧត្តមឧត្តមដ៏ប្រសើរក្រៃលែងណានៅក្នុងពិភពលោកនេះដោយយើងរករតនៈ
ឯណានេះមួយឲ្យស្មើដោយរតនត្រ័យទាំង3នេះពុំស្មើឡើយព្រោះរតនត្រ័យទាំង3នេះអាចញ៉ាំងប្រយោជន៍ឲ្យពុទ្ធបរិស័ទដល់នៅសេចក្តីសុខសេចក្តីចម្រើននៅក្នុងលោកនេះឬក៏ថាលោកខាងមុខរហូតដល់ព្រះនិព្វានណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ណាជ្រះថ្លាអនុមោទនាចំពោះរតនត្រ័យទាំង3នេះណាដោយសេចក្តីជ្រះថ្លាណាខ្ញុំកណាអាត្មាភាពលើកឡើងនៅប្រធរចែកម្លែកដល់ញាតិញោមពុទ្ធបរិស័ទមានប្រមាណប៉ុណ្ណេះពាក់ព័ន្ធជាមួយនឹងណារតនត្រ័យទាំង3ណាក៏សូមបញ្ចប់នៅក្នុងកម្មវិធីដោយសារតែយើងដល់ម៉ោងដល់ពេលហើយណាហើយមុនបញ្ចប់នៅក្នុងកម្មវិធីក៏សូមខន្តីអភ័យទោសនៅរាល់កំហុសឆ្គងទាំងអស់ដែលកើតឡើងអំពីការសម្ដែងប្រធរក៏ដូចជាការលើកយកនៅពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់សម្ដែងទៅហើយក្រែងកប់ជួនជាមានការលើកលួសខ្វះខាតនៅត្រង់ចំណុចណានេះមួយដោយចេតនាក៏សូមព្រះករុណាម្ចាស់ញាតិញោមពុទ្ធបរិស័ទខន្តីអភ័យទោសដល់ខ្ញុំគណៈអាត្មាភិបយ៉ាងទៀតសំលោកបុណ្យកុសលដែលកើតឡើងអំពីធម្មទាននេះឧទ្ទិសប្រគេនដល់ប្រសពព្រះអង្គគ្រូប្រធានវិបស្សនាសម្បុនធឿនកេតុធម្មោប្រសពបឋមមេជាគ្រប់ប្រអងដែលបាននិច្ចជន់ទៅហើយសូមប្រសពទាំងអស់នោះទទួលទៅដោយអអនុមោទនាដល់បុណ្យកុសលដែលកើតឡើងអំពីធម្មទាននេះសូមប្រគេនបុណ្យកុសលដល់ព្រះអង្គគ្រូគ្រប់ប្រអងព្រះថេរានុថេរៈគ្រប់ប្រអងញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់គណៈសូមបានសម្រេចបុណ្យកុសលអស្មាស្មានឹងខ្ញុំគណៈអាត្មាភិបកំបីអខានឡើយគណៈដោយសារតែម៉ោងពេលនៃកម្មវិធីបានឈានចូលមកដល់ទីបញ្ចប់ហើយវត្តមានខ្ញុំគណៈអាត្មាភិបប្រធមវិចារនុវណ្ណៈក៏សូមក្រាបថ្វាយបង្គំលានិងចម្រើនពរលាមានដូចរៀបរៀងខាងក្រោមខឿនជៀនភូមិបឹងផ្សាយប្រធัว2000រៀលយាយយ៉ាព្រមទាំងបុត្រភូមិបឹងផ្សាយប្រធัว2000រៀលលោកស្រីរ៉ែនស្វាមីនឹងបុត្រភូមិសេរីផ្សាយប្រធัว2000រៀលលោកស្រីសុងយ៉ានព្រមទាំងស្វាមីភូមិតាំងក្រូចផ្សាយប្រធัว2000រៀលនិមសួតព្រមទាំងបុត្រភូមិសេរីផ្សាយប្រធัว2000រៀលយាយវ៉នភូមិវាលផ្សាយប្រធัว1000រៀលស៊ីតាព្រមទាំងស្វាមីនឹងបុត្រភូមិសេរីផ្សាយប្រធัว5000រៀលលោកស្រីរ៉នព្រមទាំងបុត្រភូមិសេរីផ្សាយប្រធัว1000រៀលអូបែសក់លិចពេជ្រអូបែសិកាឈូអ៊ីតាំងក្រូចផ្សាយប្រធัว2000រៀលសៃលវតីតាំងនិញផ្សាយប្រធัว2000រៀលអូបែសក់ទុនធឿនកំពង់ចាមផ្សាយប្រធัว10000រៀលប្រសង់អពៀត1000រៀលលោកខឿនធឿនកំពង់ចាមផ្សាយប្រធัว2000រៀលប្រសង់អពៀត500រៀលអូបែសិកាតាំងអេលៀងភ្នំពេញផ្សាយប្រធัว2000រៀលប្រសង់អពៀត2000រៀលអូបែសិកាធីកែនធូថាភ្នំពេញផ្សាយប្រធัว3000រៀលប្រសង់អពៀត3000រៀលភិក្ខុសវណ្ណានិងភិក្ខុណារឿនកម្ពុជាក្រោមផ្សាយប្រធัว3000រៀលប្រសង់អពៀត10000រៀលលោកលឹមសៅភ្នំពេញផ្សាយប្រធัว5000រៀលប្រសង់អពៀត2000រៀលឧបាសិកាសោថាចនៅភ្នំផ្សាយប្រធัว5000រៀលអ្នកស្រីសុខឿនចតុទិសផ្សាយប្រធัว2000រៀលយុវជនសំសុផារីភ្នំពេញផ្សាយប្រធัว5000រៀលលោកប៉ោរិនជាភរិយានំបត់ភ្នំពេញផ្សាយប្រធัว5000រៀលលោករដ្ឋាអ្នកស្រីសេដ្ឋាភ្នំពេញផ្សាយប្រធัว4000រៀលអ្នកស្រីហៀងសាវ៉េកំពង់ឈើទាលផ្សាយប្រធัว5000រៀលលោកស្រីដើមគ្រឹះឈើទាលផ្សាយប្រធัว2000រៀលអ្នកស្រីបេវើឃុំឈើទាលផ្សាយប្រធัว5000រៀលទៀមស៊ីណេតកំពង់ចាមផ្សាយប្រធัว5000រៀលសិលវតីឃីននៅអញ្ចាំងរូងផ្សាយប្រធัว2000រៀលលោកផិនសុភារីផ្សាយប្រធัว3000រៀលហេងផលាភ្នំពេញផ្សាយប្រធัว20ដុល្លារសាមណេរផនផលាផ្សាយប្រធัว2000រៀលនីនឿនផ្សាយប្រធัว10000
ែត4000រៀលឧបាសកឧបាសិកាហុងមឿងឈុនសរុនផ្សាយប្រធម25ដុល្លារសាមណេរផនផល្លាផ្សាយប្រធម20000រៀលសាមណេរនីនឿនផ្សាយប្រធម14000រៀលឧបាសកឈឹមហុកហៀងឧបាសិកាយិន1លានឧបាសិកាឈុនសរុនផ្សាយប្រធម25ដុល្លារឧបាសិកាខ្វីខៀនផ្សាយប្រធម8000រៀលឧបាសិកាតានអដូរ៉ានិងហុងនាងផ្សាយប្រធម15000រៀលឧបាសិកាខុនយ៉ងផ្សាយប្រធម2000រៀលឧបាសិកាតេងទីផ្សាយប្រធម1000រៀលឧបាសិកាអេងផ្សាយប្រធម9000រៀលឧបាសិកាសុផានីផ្សាយប្រធម10000រៀលឧបាសិកាកើតផ្សាយប្រធម10000រៀលក្រុមឧបាសិកាសុសមិតព្រមទាំងកូនចៅផ្សាយប្រធម20000រៀលឧបាសិកានីនួនព្រមទាំងកូនចៅផ្សាយប្រធម5000រៀលចំរានសៃនិនព្រមទាំងបុត្រផ្សាយប្រធម20000រៀលសៃលវតីកឹមគឹមយ៉ាងព្រមទាំងកូនចៅផ្សាយប្រធម4000រៀលពុទ្ធបរិស័ទនៅព្រះសង្ឃព្រៃភ្នៅផ្សាយប្រធម35100រៀលឧបាសិកាសុំហ៊ានព្រមទាំងកូនចៅភូមិច័ន្ទលហុងឃុំឈូកខ្សាច់ស្រុកបារាយខេត្តកំពង់ធំផ្សាយប្រធម10000រៀលយាយធម្មចារតាំងគឹមហៀងព្រមទាំងកូនចៅផ្សាយប្រធម1ដុល្លារសិលវតីជាសុកសិលវតីជាកំលៀងផ្សាយប្រធម10000រៀលអ្នកស្រីសុកលីលោកអមនេះផ្សាយប្រធម10000រៀលលោកយាយតាំងងៅនិងបុតផ្សាយប្រធម10000រៀលអ្នកស្រីកឹមសោខឿនផ្សាយប្រធម10000រៀលអ្នកស្រីស្រីមុំផ្សាយប្រធម10000រៀលលោកលឹមសុកមេងផ្សាយប្រធម10000រៀលសូមថ្លែងអំណរអរគុណដល់ញាតិញោមជីវិតបរិស័ទទាំងអស់ដែលបានចូលរួមឧបត្ថម្ភគាំទ្រក្នុងការផ្សព្វផ្សាយនេះសូមឲ្យជួបទៅនឹងពុទ្ធពរទាំងឡាយ4ប្រការនិងសម្បត្តិទាំងឡាយ3ប្រការបើញាតិញោមជីវិតបរិស័ទទាំងអស់ប្រាថ្នានៅពុទ្ធពរណាឬក៏សម្បត្តិណាសូមឲ្យបានសម្រេចតាមសេចក្តីបំណងប៉ុនប្រាថ្នាកុំបីអខលាយសុណៈនុមោទនី